ែកឈើហុនលីរុស្ជាតិកូលីននិងរុស្ជាតិខ្សែក្រហមក្រូចឆ្មាដបស្អាតរៀងសង្ហាមួយដបត្រឹមតែ2400ប៉ុណ្ណោះទំនាក់ទំនងទូរស័ព្ទលេខ0975236666ទឹកផ្លែឈើហុនលីរុស្ជាតិកូលីននិងរុស្ជាតិខ្សែក្រហមក្រូចឆ្មាដបស្អាតរៀងសង្ហាមួយដបត្រឹមតែ2400ប៉ុណ្ណោះទំនាក់ទំនងទូរស័ព្ទលេខ0975236666